ដូច្នេះហើយនៅក្នុងចំនួនទ្វីបភីកានេះលោក Wang Yi និងលោក Anthony Blinken គឺរដ្ឋមន្ត្រីការបរទេសអាមេរិកបានព្រមៀនចិនពីផលវិបាកអវិជ្ជមាន ដែលចិនជួយផ្ដល់សម្ភារៈទៅឲ្យរុស្ស៊ីនៅក្នុងការធ្វើចម្បាំងនៅអ៊ុយក្រែនណាសុជ ني តករណីសង្រ្គាមអ៊ុយក្រែនការព្រមមាននឹងចងល់មុខរដ្ឋបាលក្រុងពេខាំងគឺមិនមែនមានតែសហរដ្ឋអាមេរិកទេគឺប្រទេសជប៉ុនក៏ដាក់គ umnieb រដ្ឋាភិបាលចិនឲ្យទៅគូដែររដ្ឋមន្ត្រីកាបរិជប៉ុននៅទីក្រុងមួយដូចមិនសិនមិញថែមទាំងបានជំរុញឲ្យចិនជួយអន្តរាគមន៍ដោះស្រាយប្រកបដោយការទូតខុសត្រូវចំពោះសង្រ្គាមនៅអ៊ុយក្រែននេះ ប្រទេសអឺរ៉ុបជាច្រើនក៏ស្នើចិនជំរុញឲ្យរុស្ស៊ីបញ្ឈប់សង្គ្រាមនៅអ៊ុយក្រែនដែរតើហេតុអ្វីបានគ្រប់គ្នារំពឹងលើទូនីតិរបស់ចិនខ្លាំងម្ល៉េះឧត្តមសុជនិតអ្នកតំណាងជាន់ខ្ពស់ចិនលោក Wang Yi ជាអ្នកការទរិយាឡៃមជ្ឈឹមកិច្ចការបរទេសមានប្រសាសន៍ពីពីកសន្តិភាពដល់ទៅជាង30ដងឯណោះនៅក្នុងសមនំឬអ៊ុយក្រែនចំហររបស់ចិនគឺចិនចង់ឲ្យអ៊ុយក្រែននិងរុស្ស៊ីនឹងចូលតកចរចាគ្នានៅជំពោះមុខប្រទេស ក៏គឺចិនចង់ឃើញសន្តិភាពក៏ប៉ុន្តែបើនៅជាមួយរុស្ស៊ីវិញគឺចិនប្រហែលជាអាចនឹងនិយាយផ្សេងបើផ្អែកទៅតាមការស៊ើបការសង្កេតរបស់សហរដ្ឋអាមេរិក គឺអះអាងថាចិនបានជួយគុតកងជំនួយទៅដល់រុស្ស៊ីដើម្បីធ្វើសង្គ្រាមនៅអ៊ុយក្រែនហើយមន្ត្រីជាន់ខ្ពស់របស់ស្ថានទូតអាមេរិកឲ្យកាសែតប្រចាំពិភពលោកដឹងថាចិនជួយរុស្ស៊ីជាសម្ងាត់គឺជួយតាមរយៈការផ្ដល់សម្ភារៈផងនិងជួយផ្នែកហិរញ្ញវិធធម៌ដើម្បីឲ្យរុស្ស៊ីនឹងកិច្ចផុតពីដំណនកម្មសេដ្ឋកិច្ចផងអនុប្រធានទីប្រឹក្សារបស់ស្ថានទូតអាមេរិកអ្នកស្រីកាមីឡាហារីសបានសង្ស័យពីអច្ឆាក្រិតធភាពរបស់ចិនចំពោះសំណុំរឿងសង្គ្រាមអ៊ុយក្រែននេះដែរហើយរដ្ឋមន្ត្រីការបារតី Americ នឹងក៏បានចាត់ទុកថាចិនជាកម្ពិតមុខពីរហើយត្រង់ចំណុចនេះហើយដែលសហគមន៍អរ៉ុបប្រទេសប្រចាំមូលនឹងដាក់គំនាបលើចិនក៏ប៉ុន្តែគេជឿជាក់ដែរថាចិនអាចនឹងប្រើឥទ្ធិពលរបស់ខ្លួនដើម្បីជំរុញឲ្យរដ្ឋាភិបាលវិមានក្រឹមឡាំងរបស់រុស្ស៊ីនឹងបញ្ឈប់សង្គ្រាមនៅអ៊ុយក្រែនបានដោយគ្នាស្រដៀងគ្នានឹងប្រមុខការទូតជប៉ុនដែរនាយករដ្ឋមន្ត្រីអង្លេលោក Rishi Sunak បានវាតម្លៃថាចិនត្រូវដើរតួនាទីរបស់ខ្លួនប្រកបដោយការទទួលខុសត្រូវបាទ អលមង់នៅប្រទេសជាច្រើនទៀតនៅក្នុងរង្វង់សហភាពអឺរ៉ុបសុតតែសង្ឃឹមជាជាថាចិនមានទឹកមាត់ប្រៃបញ្ចុះបញ្ចុះរុស្ស៊ីគ្រប់គ្នាសង្ឃឹមដូចនេះពីព្រោះថាលោកវ៉ាងយីនឹងធ្វើដំណើរទៅរដ្ឋធានីមូស្គូនៅក្នុងពេលឆាប់ៗនេះដើម្បីរៀបចំដំណើរទស្សនកិច្ចផ្លូវការរបស់ប្រធានាធិបតីចិនស៊ីជីនពីងនិងប្រមុខរដ្ឋរុស្ស៊ីវ្លាឌីមៀពូទីនដែលគ្រោងនឹងធ្វើឡើងនៅក្រោយខែមិនាខាងមុខបន្ទាប់ពីកិច្ចប្រជុំសភាប្រជាជនចិននាសុជ ني តនៅក្នុង ចំនួនធ្វើពិគីដាច់ដលៃកាលពីថ្ងៃពុទ្ធនៅក្នុងទីក្រុងប៉ារីឯណាប្រធានតប្រិយបារាំងបានផ្ដំផ្ញើទៅឲ្យលោកវ៉ាងជីហ្នឹងឲ្យនាំសារថាពលរដ្ឋបារាំងលើកទឹកចិត្តឲ្យរុស្ស៊ីវិលមកຕົកចោះចាងវិញឲ្យបញ្ឈប់ការបំផ្លောင်းគ្របសម្រាប់ប្រជាជនស៊ីវិលទៅឧត្តមសំណុំរឿងអ៊ុយក្រែនរយៈពេល1ខែនេះគឺថ្ងៃមិនស្លមិនគឺជាលើកទី1ដែលសហរដ្ឋអាមេរិកចាត់រុស្ស៊ីថាបានប្រព្រឹត្តអุก ੍ਰ េតកម្មសង្គ្រាមប្រចាំមនុស្សជាតិតើសហរដ្ឋអាមេរិកប្រមូលផតាំងមកពីណាទៀតហើយឧត្ត សេចក្តីនាយកការចាត់ប្រកាសដូចនេះគឺចេញពីមាត់របស់អនុប្រធាននីតិប្បញ្ញត្តិសហរដ្ឋអាមេរិកអ្នកស្រីកាមីឡាហារីសនៅក្នុងឱកាសសនนิษធិក្រុងមុនីចថ្ណើរឹកនំអាមេរិករូបនេះបានថ្កោលទោសរុស្ស៊ីដែលបង្កសង្គ្រាមឈ្លានពាន361ថ្ងៃមកហើយទៅលើអ៊ុយក្រែនអ្នកស្រីកាមីឡាហារីសដែលជាអតីតរដ្ឋអាញាសហរដ្ឋអាមេរិកផងបានថ្លែងថាយើងបានពីនិតផោះតាងយើងជាអ្នកដែលចេះច្បាប់ច្បាស់លាស់ផង គឺមានអ្វីត្រូវសង្ស័យទៀតទេថានេះគឺជាអូក្រិតកម្មប្រឆាំងនឹងមនុស្សជាតិយ៉ាងព្រឹត្តប្រកតថ្នាក់ដឹកនាំជាន់ខ្ពស់របស់អាមេរិកក៏មិនចេះដ ਾਇ ថាបានប្រមូលផុសតាំង3600ករណីស្ដីពីអូក្រិតកម្មរុស្ស៊ីគឺមានការទំនាក់ក្របបែកបំផ្លងក្របបែកតម្រង់ទៅលើប្រជាជនស៊ីវិលនិងហេដ្ឋារចនាសម្ព័ន្ធរបស់អ៊ុយក្រែនការធ្វើទ ිර នកម្មរំលោភសិទ្ធិសន្តិវៈការជម្លៀសចេញដោយបង្ខំកូនក្មេងផ្ដាច់ចេញពីគ្រួសារជាដើម ពីប្រតិអាលម៉ង់រដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនបានស្វាគមន៍ចំពោះជំហររបស់សហរដ្ឋអាមេរិកហើយអ៊ុយក្រែននៅតែបន្តចោតប្រកានទីក្រុងមូស្គូពីការបរព្រឹត្តអំពើប្រឡាយពុយសាស់ទៅលើប្រជាពលរដ្ឋរបស់ខ្លួនទីក្រុងគៀវក៏គាំទ្រឲ្យបង្កើតតឡាកាពិសេសកាត់ទោសរុស្ស៊ីទៀតផងចាសសូមអរគុណច្រើនដល់សម្រាប់